ថ្ងៃនេះសូមនិទានរឿងពីបងប្អូនពីរនាក់អូនរត់មានក្តីសម័យចង់ក្លាយជានារីរបាំពុតឲ្យផ្ទំបងប្រុសគេឈ្មោះខេមរាហៅហៀមម៉ាប់ព្រោះតែគេស្គមពេកទៅផៅម៉ាប់ត្រៃមានសាច់នឹងគេអូចង់ក្លាយជាអ្នកដឹកនាំរឿង Action ហើយបងប្អូនទាំងពីរអ្នកនេះស្រឡាញ់គ្នាស្ទើរលេបម៉ាក់ម៉ាក់ម៉ាក់បងម៉ាប៉ះគាត់ងាប់ខ្ញុំទៀតហើយមុខមិនសូវស្អាតហើយចក្រក់ទៀតណាអើខំនិយាយទៅយើគឺតឹមថាមុខដូចគ្នាគេមុនសោះមុខដូចគ្នាចរិតដូចគ្នាទៀតណាមុខដូចគ្នាមិនកាត់បើម៉ាក់អ្នករើបអိုင်းមកចំហ្នឹងម៉ាក់អ្នករើបអိုင်းមកចំហ្នឹងម៉ាក់អ្នករើបអိုင်းមកចំហ្នឹងគ្មានទេបាញ់ណាអိုင်းហ្នឹងជួមកអើពួកគេឆ្លៃគ្នាស្ទើរលេបបើលេបបានលេបហើយព្រោះមិនចង់ឃើញមុខគ្នាទៀតរឿងនេះកើតឡើងតាំងពីរត់ដឹងហៀមម៉ាប់នៅតូចតូចកុំញុំកុំញុំស្គាល់ចាប់ពីពេលនោះមកគ្មានថ្ងៃណាដែលពួកគេមិនឆ្លោះគ្នាទេសំមុខតែថ្ងៃមួយគ្រប់យ៉ាងត្រូវបានផ្លាស់ប្ដូរអូយអូអូហេងវិញចេះទូសាប់អត់ចូលទឹកនិយាយចឹងម៉ាប់ហ៊ានផ្នែកអីដែរហើយហ៊ានចប់ចង់ធ្វើកាយគេអូខ្ញុំអូនគេចង់ខ្លាចជាអ្នកដឹកនាំរឿងអត់តាបាទចៅអូនរត់វិញខ្ញុំវិញចង់អូអូនរត់រងថ្ងៃហ្នឹងរៀនផ្នែករបាំព្រោះក្តីសម័យផនរត់អនាគតទៅគេចង់យករបាំខ្មែរហ្នឹងទៅឲ្យបរទេសបានឃើញដែរអកាទេដឹងអីក្មួយរបាំខ្មែរឥឡូវគ្មានបណ្ណាចង់មើលទេមែនហ្នឹងមិនដឹងជារំរបាំអីទេតាមបេះដូងច្បាស់ជាដាច់ទៅផ្ទះហើយអ្នកគ្រូអោះបងតាំងពីថ្ងៃនោះមកអ្នកគ្រូប្រាប់ថាអូនរត់អត់យកចិត្តទុកដាក់ហាត់របាំទៀតសោះកូនរត់ដល់ម៉ោងញ៉ាំបាយហើយកូនរត់គ្នានេះម៉ែម៉ាអត់ឃើញកូនខំហាត់លបាំទៀតអញ្ចឹងកែងកូនប្រាប់ថាកូនស្រឡាញ់ណាស់ឯងឬមួយក៏អន់ចិត្តរឿងអ៊ំថ្ងៃមុនកូនលេខគេនិយាយច្រើនណាស់ម៉ាក់មិនមែនមានតែអ៊ំអ៊ំទេកុំខ្វល់ពីសម្ដីគេពេកណាយ៉ាងអញ្ចឹងម៉ាក់មានវីដេអូមួយកូនមើលណា
វីដេអូអីម៉ាក់គឺបងប្រុសរបស់កូនប្រឡងជាប់លេខ1វីដេអូសាច់រឿងល្អនេះជាវីដេអូដែលនិយាយពីជីវិតក្មេងស្រីដែលកើតមកដើម្បីស្រឡាញ់សិល្បៈរបាំខ្មែរនៅពីក្រោយភាពស្រស់ស្អាតនោះគឺភាពឈឺចាប់ការប្រឹងប្រែងនិងក្តីស្រឡាញ់ព្រមគ្នាហេតុនេះទើបរបាំជាតិយើងមានព្រលឹងនិងវិញ្ញាណក៏បងម៉ាប់មានហុកទាំងអស់នឹងចឹងក៏រដែលនឹងសោះបងប្រុសរបស់កូនមានហុកថតរបស់កូនពេញតែទូរស័ព្ទគេទាំងអស់នឹងបងម៉ាប់ស្រឡាញ់កូនខ្លាំងណាស់ហើយក៏ចង់ឲ្យកូននៅតែបន្តរួមរបាំទៀតចឹងបងតើអីហ្នឹងកូនអូកូនថាយករូបអូនរត់យកទៅដាក់ប្រកួតវីដេអូណាម៉ាក់នេះអូនេះរូបមួយនេះស្អាតណាស់កូនបាទម៉ាក់តែតោះតាជាប់រូបម៉ាក់នៅក្រោយហ្នឹងតន្ទីគេអូអត់អីទេទូរស័ព្ទកូនលុបបានតើទូរស័ព្ទកូនអូប៉ូមានមុខងារ AI លុបរូបភាពវៃឆ្លាតម៉ាក់ជិះមើលកូនលុបឲ្យមើលចូលនេះមកនេះម៉ាក់លុបបានស្អាតអូលោកមិនឯកូនហើយទូរស័ព្ទហ្នឹងមានមុខងារអីពិសេសជាងនឹងទៀតអត់កូនអូមានជាមួយខ្ញុំធ្វើឲ្យមើលចូលមកនេះមកអានេះគេហៅថាមុខងារ AI បង្កើតរូបភាពវៃឆ្លាតសាក់សែហ្វីម៉ែនេះបានស្អាតស្អាតមិនឯកូននេះហ្នឹងហើយមុខម៉ាក់មើលទៅឡើងក្មេងស្អាតមែនទេលោកឯណាកូនអូតែប៉ាចង់ឃើញកូនឯងរាំបន្តទៀតនេះណែកាដូសម្រាប់កូនអរគុណច្រើនប៉ាសម្រាប់កាដូមួយនេះអូហើយបងម៉ាត់លើក្រោយអំបាច់លួចថតខ្ញុំទៀតទេបើចង់ថតប្រាប់បន្តផ្ទាល់មកសួរខ្ញុំរៀបរឹកឲ្យស្អាតតិចបាច់ផឹងរៀបរឹកអីទេធ្វើមិនឲ្យវាមិនស្អាតណាអូយបានឯងបងម៉ែអត់មានទេហើយពួកគេទាំងពីរអ្នកហ្នឹងនៅតែស្រឡាញ់គ្នាស្ទើរតែលេបដដែលហ្នឹងម៉េចដល់អូយដឹងរំអីហ៎ប្រាប់ឲ្យនឹងមិនជឿតែស្អាតរបស់គេហ៎បងអូតា